សួស្តីអ្នកទាំងអស់គ្នាតោះឥឡូវយើងធ្វើដំណើរទៅចាប់ត្រីនៅស្រែនៅចិត្តខាងយើងដោយសារនៅចិត្តខាងយើងថ្ងៃនេះគាត់បូមស្រះនៅស្រែគាត់អីចឹងណាហើយនេះផ្លូវយើងត្រូវជិះទៅស្រែហ្នឹងគឺនៅចិត្តទេប្រហែលជា 3-4 គីឡូគឺដល់ហើយនិយាយរួមផ្លូវទៅរលុយហើយនឹងផ្លូវទៅចាស់គឺខុសគ្នាអញ្ចឹងណានិយាយរួមគ្រាន់តែទៅដល់ភ្លាមគេប្រើភ្លាមគេប្រើឲ្យអស់អាតង់សម្រាប់ត្រង់ទឹកម្ខាងទៅម្ខាងហ៎អានឹងខ្ញុំសូវច្បាស់ដែរតែនឹងតែគេហៅអីទេព្រោះអីខ្ញុំធ្លាប់ធ្វើស្រែធ្លាប់ធ្វើតយកាហើយមើលស្ដាប់សលេងខ្ញុំល្អវាយមាំអស់ស្រែហើយអូនត្រីគេប្រើឲ្យអស់តង់នេះទឹកដែលយើងត្រូវបូមឯយើងរៀបចំបូមហើយទឹកមិនទាន់ស្រកខ្ញុំក៏ចាប់ផ្ដើមទៅថតទេសភាពនៅតាមវាលស្រែបងប្អូនមើលវិញម្ដងធម្មជាតិពិតមកបងប្អូនអានេះខ្ញុំទៅលើរឿងល្ងាចហើយអញ្ចឹងវាសើមានពលឺទៅថតអត់សូវស្អាតដែរតោះឥឡូវយើងទៅមើលសកម្មភាពចាប់ត្រីវិញម្ដងលងវល់និយាយរួមរូបត្រីអត់មានបានទេអាពេលចាប់ហ្នឹងដោយសារតែឡៃទៅចុះទៅចាប់ត្រីខ្លួនឯងអូច្រើនណាស់អញត្រង់អ្នកថៃចុះមកអ្នកធៀបមកខ្លាញ់មកអត់មកទេមានប្លាណានេះមិនប្លាទេប្លាហ្នឹងអូត្រីច្រើនណាស់អូបុកទៅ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 ចូលក្នុងអូលោកនេះបានគាត់ទេអញចាប់rồiអញចាប់ហើយនេះចាប់ត្រីអូនោះឆ្លងក្រោយចេញដឹងទេមិនអូត្រីបាច់ដេញមកបាត់នៅក្រៅលោកផ្លាក់ផ្លាក់នោះខ្ងាយខ្ញុំណាស់ក្មួយហ្នឹងឯងយកត្រីទៅឲ្យវាមកវិញនេះបងប្អូនត្រីចាប់បានប៉ុណ្្នឹងឯងហើយនៅក្នុងមួយធុងទៀតគឺប្រឡាក់ផុកសៅផុកបន្ទាប់ពីហ្នឹងយើងអាំងត្រីអាំងហូបជុំគ្នាណាពេលអាំងគេយើងមកអាំងនៅផ្ទះទេតំណងបងប្អូនក្តៅតិចខុសទៅមុនសាច់ក្នុងផ្លែនេះត្រីបាញ់កា2 ល្ងាចមិញឥឡូវយកไปពួកយើងទៅបាញ់នេះកំពុងនិយាយហើយ